ប្រិមត្តជាទីមេត្រីលោកបណ្ឌិតពេជ្រស្រស់ថាលោកអែមរៀមក៏យកមតិរិះគន់ពិចារណាក្រោយអ្នកឆ្នៃម៉ូដនេះត្រូវបានមហាជនរិះគន់លោកអៃដាំបណ្ឌិតពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបញ្ចេញមតិនៅលើទំព័រ Facebook ផ្លូវការជុំវិញការរិះគន់របស់មហាជននិងអ្នកប្រើប្រាស់បណ្ដាញសង្គមទៅលោកអែមរៀមដែលជាអ្នកឆ្នៃម៉ូដសម្លៀកបំពាក់ដ៏ល្បីឈ្មោះមួយរូបតាក់ទងនឹងឈុតដែលលោកបានពាក់ទៅចូលរួមក្នុងកម្មវិធីភ្លេងមីយូស៊ីកអវ៉ាតការពីយប់ថ្ងៃទី15អាយដាំបណ្ឌិតពេជ្រស្រស់បានសរសេរលើ Facebook ថា ពីប្រុសថាវប្បធម៌របស់ខ្មែរយើងគឺខុសពីបរទេសហើយម៉ូដដែលប្អូនប្រុសស្លៀកពាក់ពណ៌សនោះគឺសំរុំណាស់សម្រាប់ខ្មែរយើងដូច្នេះបងរៀមគួរតែយកមតិរិះគន់ទៅពិចារណាហើយបងធ្វើយ៉ាងណាឆ្នៃឲ្យដូចក្មួយវណ្ដាដើរក្មួយវណ្ដាបានឆ្នៃចាប៉ីដងវែងឲ្យបរទេសស្គាល់ហើយមានសេចក្តីថ្លៃថ្នូរតាមបែបបទតម្រង់ដើមនៃចាប៉ីដងវែង សូមបងកុំឆ្នៃឲ្យហួសខ្នាតខ្មែរពេកអីរួមគ្នាកែតម្រូវប្រកបដោយអហិង្សាសំដីដើម្បីខ្មែរយើងលូតលាស់គួរឲ្យដឹងផងដែរថាក្រោយត្រូវបានមហាជនរិះគន់ធ្ងន់ធ្ងន់លោកអែមរៀមបានឆ្លើយតបអរគុណដល់អ្នកដែលលើកទឹកចិត្តនិងអ្នកដែលប៊ូលីផងដែរទោះជាយ៉ាងណានេះមិនមែនជាលើកទីមួយទេដល់អ្នកឆ្នៃម៉ូតរូបនេះ ត្រូវរងការរិះគន់កន្លងទៅលោកធ្លាប់ត្រូវបានគេរិះគន់ជាច្រើនលើកច្រើនសាររួចមកហើយ